ក្របសួទស្សនកិច្ចជនជាទីគោរពសមាគមមកកាន់កម្មវិធីព័ត៌មានថ្មី២កុចបកណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងអង្គការចៃការរៀបចំវគ្គអប្របណ្ណអ្នកបោះឆ្នោតស្ដីពីសារសំខាន់នៃការបោះឆ្នោតនៅវិទ្យាល័យបាក់ទូករាជធានីភ្នំពេញនាថ្ងៃទី14ខែតុលាឆ្នាំ2022កណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងទីភ្នាក់ងារសហប្រតិបត្តិការជប៉ុនហៅកាត់ថាចៃការ បានបន្តរៀបចំវេអប់រំអ្នកបោះឆ្នោតស្ដីពីសារៈសំខាន់នៃការបោះឆ្នោតនៅវិទ្យាល័យបាក់ទូករេខានេះភ្នំពេញក្រោមអធិបតីភាពអយុធដំមកដារ៉ាអគ្គលេខាធិការរងកោចបក្នុងវេអប់រំផ្សព្វផ្សាយនេះអយុធដំមកដារ៉ាបានគូបញ្ជាក់ថាអនុលោមតាមច្បាប់បោះឆ្នោតបទបញ្ជានិងនីតិវិធីសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតប្រចាំឆ្នាំនឹងសេចក្តីសម្រេចលេខ276កោចបសសរ ចំពោះថ្ងៃទី30ខែមិថុនាឆ្នាំ2022ស្និៃពីការពិនិត្យបញ្ជីឈ្មោះនឹងការចោះឈ្មោះបោះឆ្នោតឆ្នាំ2022ដំណើរការពិនិត្យបញ្ជីឈ្មោះនឹងការចោះឈ្មោះបោះឆ្នោតនិងការផ្ដល់សុពលភាពលើបញ្ជីបោះឆ្នោតឆ្នាំ2022ត្រូវចាប់ផ្ដើមពីថ្ងៃទី20ខែតុលាឆ្នាំ2022ដល់ថ្ងៃទី21ខែកុម្ភៈឆ្នាំ2023ដោយលែកការពិនិត្យបញ្ជីឈ្មោះនឹងការចោះឈ្មោះបោះឆ្នោតនៅតាមខុំសង្កាត់ទូទាំងប្រទេស ត្រូវអនុវត្តចាប់ពីថ្ងៃទី20ខែតុលាដល់ថ្ងៃទី8ខែធ្នូឆ្នាំ2022អាយុដំបានមានប្រសាសថាប្រជាពលរដ្ឋខ្មែរដែលមិនទាន់បានចុះឈ្មោះបោះឆ្នោតពីមុនមកអ្នកដែលទៅគ្រប់អាយុ18ឆ្នាំគិតដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2023កើតមុនឬត្រឹមថ្ងៃទី24ខែកក្កដាឆ្នាំ2005អ្នកដែលបានឆ្លាស់លំនៅឋានឬទីសំណាក់ចូលថ្មីក្នុងឃុំសង្កាត់ អ្នកមានឈ so ្មោះក្នុងបញ្ជីបោះឆ្នោតប៉ុន្តែឈ្មោះឬតិនន័យរបស់ខ្លួនមិនត្រឹមត្រូវមានសិទ្ធិស្នាសូមចុះឈ្មោះបោះឆ្នោតនៅក្នុងឃុំសង្កាត់ដែលខ្លួនកំពុងរស់នៅឬស្្នាក់អាស្រ័យនៅជាស្ដែងយុវសិស្សជាង100នាក់ដែលបានចូលរួមក្នុងកម្មវិធីថ្ងៃនេះជាសិស្សមកពីថ្នាក់ទី10ដល់ថ្នាក់ទី12ពួកគេបានសម្ដែងនូវភាពរីករាយនឹងសាតោចំពោះកម្មវិធីដែលបានរៀបចំឡើងដោយកោជបលនិងចៃការ okay យល់ឃើញថាវាអបរំអ្នកបោះឆ្នោតស្ដីពីសារៈសំខាន់នៃការបោះឆ្នោតគឺជាផ្នែកមួយជំរុញឲ្យយុវជនចូលរួមកាន់តតែច្រើនក្នុងវិស័យបោះឆ្នោតសូមជម្រាបជូនថាតាមកម្រងក្នុងជំហានទី1កម្មវិធីដដែលនេះនឹងបន្តរៀបចំនៅវិទ្យាល័យទូតំពូងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17ខែតុលាឆ្នាំ2022 ទោះស្ណេកិជនជាទីគោរពកម្មវិធីព័ត៌មានថ្មីពីកូវជបបានឈានដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំនឹងក្រុមការងារសូមអរគុណសូមជម្រាបលា